ចាជាតបងសូមអនុញ្ញាតឲ្យលោកជួយណែនាំឈ្មោះក៏ដូចជាតួនាទីក៏ដូចជាឈ្មោះក្រុមហ៊ុនសាជាថ្មីម្ដងទៀតជូនដល់ប្រិមិត្តទូរទស្សន៍សង្កេតជនផងសូមអរគុណចំពោះទូរទស្សន៍ស៊ីនស៊ីដែលបានផ្ដល់កិត្តិយសឲ្យខ្ញុំនៅក្នុងការធ្វើកិច្ចសម្ភារនេះខ្ញុំឈ្មោះប៊ែនលីខ្ញុំគឺជាស្ថាបនិកនៅជាអគ្គនាយកក្រុមហ៊ុន និងមជ្ឈមណ្ឌលឆ្នៃប្រឌិតធំជាងគេនៅកម្ពុជាដែលមានឈ្មោះថា Factory Phnom Penh ចាសសំណួរបន្តរបស់នាងខ្ញុំនាងខ្ញុំសូមអនុញ្ញាតឲ្យលោកជួយបញ្ជាក់ផងដែរថាតើក្រុមហ៊ុន Urban Hub Cambodia កំពុងតែវិនិយោគនៅលើវិស័យអ្វីនៅក្នុងប្រទេសជាណាចក្រកម្ពុជាយើងហើយចាប់ផ្ដើមមានវត្តមានតាំងពីឆ្នាំណាមកដែរ គឺជាគម្រោងដែលមានការបណ្ដាក់ទុនមកពីទីក្រុងហុងកុងធំជាងគេនៅក្នុងប្រទេសកម្ពុជាដែរក្រុមហ៊ុន Urban Hub គឺជាក្រុមហ៊ុនធំមួយហើយនៅក្នុងក្រុមហ៊ុននេះមានផ្នែកផ្សេងៗគ្នាជាច្រើនដូចអ្នកបានដឹងស្រាប់ហើយថាក្រុមហ៊ុនរបស់យើងគឺជាម្ចាស់ការិយាល័យធ្វើការរួមគ្នាដ៏ធំជាងគេមួយដូច្នេះយើងមានការផ្ដល់ជូនសេវាជួលការិយាល័យហើយយើងក៏មានជួលទីតាំង លក់ទំនិញផងដែរដែលនេះគឺស្ថិតនៅក្នុងផ្នែកពាណិជ្ជកម្មហើយនៅក្នុងពេលជាមួយគ្នានេះយើងក៏មានចំនួននៅក្នុងវិស័យលំនៅឋានផងដែរបើអ្នកពិនិត្យមើលអំពី Factory Phnom Penh យើងមាននៅមជ្ឈមណ្ឌលឆ្នៃប្រឌិតធំជាងគេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ហើយយើងមានការចលាយធ្វើការរួមគ្នាធំជាងគេនៅក្នុងប្រទេសកម្ពុជា យើងមានសាលសិល្បៈធំជាងគេនៅក្នុងប្រទេសកម្ពុជាយើងមានកន្លែងលូតលេងដំបូងគេនៅក្នុងប្រទេសកម្ពុជាដែលមានឈ្មោះថាត្រេមផលីងផាកហើយយើងក៏មានកន្លែងជិះក្តារបន្ទះដំបូងគេនៅក្នុងប្រទេសកម្ពុជាផងដែរ សំណួរជាបន្តនេះនឹងខ្ញុំសូមអនុញ្ញាតជម្រាបសួរថាតើកត្តាអ្វីបានជាជំរុញឲ្យក្រុមហ៊ុនចាប់អារម្មណ៍វិនិយោគនៅលើវិស័យអចលនទ្រព្យនៅក្នុងប្រទេសជាណាចក្រកម្ពុជា កម្ពុជាគឺជាប្រទេសអច្ឆរិយៈមួយហើយគោលនយោបាយបើកចំហរបស់កម្ពុជាគឺពិតជាអស្ចារ្យមែនទែនប្រៀបធៀបជាមួយនឹងប្រទេសសមាជិកអាស៊ានដទៃទៀតប្រទេសកម្ពុជាគឺមានគោលនយោបាយបើកចំហរបំផុតហើយបើយើងក្រឡេកមើលអំពីរូបិយប័ណ្ណវិញមិនថាការទិញអីវ៉ាន់អចលនទ្រព្យខុនដូឬក៏ប្រាក់ខែនោះទេរូបិយប័ណ្ណចម្បងនៅកម្ពុជាគឺប្រាក់ដុល្លារអាមេរិក ដែលជាកត្តាមួយជំរុញឲ្យវិនិយោគិនបរទេសចូលមកវិនិយោគនៅក្នុងប្រទេសកម្ពុជាតកតងទៅនឹងការផ្ទេរប្រាក់វិញការផ្ទេរប្រាក់ពីកម្ពុជាទៅប្រទេសផ្សេងៗគ្មានការរឹតបន្តឹងនោះទេឧទាហរណ៍ការផ្ទេរប្រាក់ពីកម្ពុជាទៅកាន់ប្រទេសចិនឬក៏ការផ្ទេរប្រាក់ត្រឡប់ទៅវិញពីប្រទេសកម្ពុជាទៅម៉ាឡេស៊ីឬក៏ផ្ទេរប្រាក់ពីកម្ពុជាទៅទីក្រុងហុងកុងគ្មានការរឹតបន្តឹងឡើយ ហើយយើងពិនិត្យពីការរីកចម្រើនផ្នែកសេដ្ឋកិច្ចវិញការកើនឡើងនៃផលិតផលនៅក្នុងស្រុកសរុបរបស់ប្រទេសកម្ពុជាមានភាពខ្លាំងក្លាជាមួយនឹងអត្រា 7% នៅក្នុងរយៈពេល 8 ឆ្នាំចុងក្រោយនេះយើងនិយាយអំពីប្រជាជនកម្ពុជាវិញប្រជាជនកម្ពុជាភាគច្រើនមានអាយុជាមធ្យម 28 ឆ្នាំមានន័យថាភាគច្រើននៃពួកគេចាំបាច់ត្រូវការរៀបការនិងទិញសម្ភារៈប្រើប្រាស់ចាំបាច់ប្រចាំថ្ងៃ ហើយពួកគេត្រូវទិញខុនដូដើម្បីរស់នៅផងដែរកត្តានេះធ្វើឲ្យកម្ពុជាមានភាពខុសប្លែកពីប្រទេសដទៃទៀតនៅក្នុងតំបន់អាស៊ាននិងក្លាយជាប្រទេសដែលមានភាពទាក់ទាញនិងគោលដៅពិសេសអន្តរជាតិសម្រាប់ការវិនិយោគទុន ចាលោកអាចបញ្ជាក់បានទេថានៅក្នុងដំណើរការអាជីវកម្មនៅលើការវិនិយោគវិស័យអចលនទ្រព្យនៅក្នុងប្រទេសជាណាចក្រកម្ពុជានេះតើលោកបានជួបនៅឧបសគ្គអ្វីខ្លះហើយលោកប្រើនៅយុទ្ធសាស្ត្រអ្វីដើម្បីដោះស្រាយនៅឧបសគ្គទាំងអស់នោះ
បាទតកតងជាមួយឧបសគ្គនៅក្នុងការវិនិយោគនៅក្នុងវិស័យអចលនទ្រព្យកម្ពុជាថាប្រជាជនកម្ពុជាភាគច្រើនរៀនលឿនមែនទែនពួកគេចាប់យកចំណេះដឹងបានយ៉ាងឆាប់រហ័សហើយពួកគេចូលចិត្តនៅចំណេះដឹងថ្មីៗចំពោះការធ្វើជំនួញនៅក្នុងប្រទេសកម្ពុជាប្រសិនបើអ្នកប្រើប្រាស់វិធីសាស្ត្របែបប្រពៃណីនោះខ្ញុំគិតថាប្រជាជនខ្មែរវ័យក្មេងនិងមិនចូលចិត្តនោះទេ ទីផ្សារអចលនទ្រព្យទាំងមូលនៅក្នុងប្រទេសកម្ពុជាមានការផ្លាស់ប្តូរយ៉ាងឆាប់រហ័សឧទាហរណ៍នៅពេលដែលមានមនុស្សភាគច្រើនចូលចិត្តញ៉ាំតែគុជអ្នកអាចមើលឃើញថាកន្លែងជាច្រើនមានការបើកលក់តែគុជហើយចំពោះវិស័យអចលនទ្រព្យវិញប្រសិនបើក្រុមហ៊ុនអភិវឌ្ឍសាងសង់ផ្ទះលក្ខណៈសាមញ្ញនោះខ្ញុំគិតថាប្រជាជនខ្មែរវ័យក្មេងនឹងមិនចូលចិត្តនោះទេចំពោះវិស័យអចលនទ្រព្យបើយើងពិនិត្យ អំពីកត្តាអាយុវិញអតីតជនគូដៅរបស់អ្នកគឺអាយុចាប់ពី35ទៅ40ឆ្នាំចំពោះឧបសគ្គយើងមាននៅទីនេះគឺថាអតីតជនតែងតែសម្លឹងរកនៅអ្វីដែលថ្មីថ្មីហើយការរចនានិងការរៀបចំសហគមន៍របស់អ្នកចាំបាច់ត្រូវគ្នាជាមួយចំណងចំណូលចិត្តរបស់ប្រជាជនខ្មែរវ័យក្មេងអ្វីដែលសំខាន់បំផុតនោះប្រជាជនខ្មែរចំនួនថ្មីពួកគេផ្ដោតសំខាន់ទៅលើគុណភាពខ្ពស់ ជាមួយតម្លៃដែលអាចទទួលយកបានដែលនេះគឺជាគោលដៅរបស់យើងនៅក្នុងខណៈពេលនេះតើលោកអាចបញ្ជាក់បន្ថែមបានទេថាតើក្រុមហ៊ុនអបេមហាប់ខេមបូឌីរបស់លោកបានបញ្ចប់ជោគជ័យនៅគម្រោងណាខ្លះហើយហើយកំពុងតែបន្តនឹងលក់គម្រោងមួយណាទៀតហើយដែលមានទីតាំងនៅតំបន់ណាខ្លះដែរចា៎មកដល់ពេលបច្ចុប្បន្ននេះយើងបានបើកលក់បានចំនួន 3គម្រោងរួចទៅហើយគម្រោងទី1របស់យើងគឺគម្រោងខុនដូ Aben Love ដែលមានទីតាំងស្ថិតនៅក្នុងខណ្ឌសែនសុខនៅក្បែរផ្សារទំនើប Eon Mall 2 ចម្ងាយប្រមាណជាយើងជិះទៅគឺប្រហែលជា 5 នាទីតែប៉ុណ្ណោះហើយសម្រាប់គម្រោងនេះយើងបានធ្វើបានល្អមែនទែនដោយសារតែយើងបានលក់នៅ unit ទាំងអស់ប្រមាណជា 200 នៅក្នុងអគារចំនួន 2 ត្រឹមតែរយៈពេល 3 ខែប៉ុណ្ណោះចំណែកឯគម្រោង Aben Village ដំណាក់កាលទី 1 គឺជាគម្រោងទី 2 របស់យើងដែលគម្រោងនេះត្រូវបានសាងសង់រួចរាល់និងកំពុងប្រគល់ជូនដល់អតិថិជនរបស់យើងផងដែរចំណែកឯគម្រោង Abens Village ដំណាក់កាលទី 1 របស់យើងមាន unit សរុបទាំងអស់គឺចំនួន 828 unit យើងបានលក់ unit ទាំង 828 ត្រឹមតែរយៈពេលតិចជាង 1 ឆ្នាំហើយពេលបច្ចុប្បន្ននេះ យើងកំពុងតែផ្ដោតសំខាន់ទៅលើគម្រោង Condo Aben Village ដំណាក់កាលទី 2 ដែលគម្រោងនេះទាំងមូលមាន unit សរុបចំនួន 1883 នៅក្នុងអគារចំនួន 4 ហើយមកដល់ពេលនេះយើងបានលក់អស់អគារចំនួន 2 រួចទៅហើយដែរ សំណួរបន្ទាប់នាងខ្ញុំសូមអនុញ្ញាតឲ្យលោកជួយបញ្ជាក់ជូនថាក្រៅពីទទួលបាននៅភាពជោគជ័យអំពីការលក់គម្រោងខុនដូហើយនោះចង់ដឹងថាតើក្រុមហ៊ុនលោកទទួលបាននៅពានរង្វាន់អ្វីខ្លះដែរនៅក្នុងការដំណើរការអាជីវកម្មមួយនេះ បាទបើយើងប្រៀបធៀបជាមួយនឹងក្រុមហ៊ុនអភិវឌ្ឍគម្រោងអចលនទ្រព្យដទៃផ្សេងទៀតគម្រោងរបស់យើងបានទទួលពានរង្វាន់ច្រើនជាងគេបំផុតក្នុងរយៈពេល 2 ឆ្នាំនេះយើងទទួលបានពានរង្វាន់ជាច្រើនអ្វីដែលពិសេសបំផុត នោះគឺនៅក្នុងឆ្នាំ 2019 កន្លងទៅយើងបានតំណាងឲ្យប្រទេសកម្ពុជាទៅទទួលពានរង្វាន់គម្រោងល្អជាងគេនៅអាស៊ីដែលរៀបចំឡើងដោយ Property Girls មកពីប្រទេសសិង្ហបុរីនេះគឺជាលើកទី 1 ហើយសម្រាប់ក្រុមហ៊ុនអចលនទ្រព្យមកពីប្រទេសកម្ពុជាដែលទទួលបានពានរង្វាន់នេះដែលជាពានរង្វាន់គម្រោង Condo ល្អជាងគេនៅអាស៊ី នៅក្នុងថ្ងៃនោះផងដែរយើងពិតជាសប្បាយរីករាយយ៉ាងក្រៃលែងដែលយើងអាចតំណាងឲ្យប្រទេសកម្ពុជាទៅទទួលពានរង្វាន់នេះនៅក្នុងរយៈពេល 2 ឆ្នាំនៅក្នុងឆ្នាំ2019និងឆ្នាំ2020យើងបានទទួលពានរង្វាន់សរុបទាំងអស់ចំនួន 13 ប្រៀបធៀបជាមួយនឹងគម្រោងដទៃទៀតគម្រោងរបស់យើងទទួលបានពានរង្វាន់ច្រើនជាងគេពានរង្វាន់ទាំងអស់នោះរួមមាន គម្រោង Condo ល្អជាងគេនៅក្នុងប្រទេសកម្ពុជាដែលយើងបានឈ្នះ 2 ឆ្នាំជាប់ៗគ្នាគឺឆ្នាំ 2019 និងឆ្នាំ 2020
Dương có ban chân nhạc rộng vốn cùng rộng khôn đô lọ chính kỳ nơi rịt nếp Phnom Penh cùng rộng áp vọt trên mục kê lọ bóng phốt cùng rộng hôn áp vọt rộ bíp rộng nơi lọ bóng phốt cùng rộng cả dạy lại thuốc ca rộng lọ bóng phốt nâng cùng rộng rạch nà mô sạp bà tạ dạ cắm cả dạy lại lọ bóng phốt phong đài Dương ban chân nhạc pin rộng vốn tiếng ốc này đòi xa tại cùng ca nghi rộ bóng dương ban khất khom thuốc ca dạng lọ hay dương bản phát đau sống khăn từ khăn ca co sang sống bấn sống rắp và chi chôn khám ai chùm đoàn cơ rồi dương chùm nài bìl chơ ra cứ đạp bây co sang xã cùng mùi đi Chà, xâm nụ bà nhìn khám chùm cơ rồi xong mai lúc chùi bình chạy phong đại thà ta lúc dôn khơi nhàng nà đáy chùm phù chạy khô vi say nâng khăn vi say ở chào nà trọp nâng khăn bà thị trình chạy Campuchia tèm phê bà chạy bắt nâng à nà khôn Yes, oh, very good question, madam. So if you look at the real estate... Some okun ni kuu chi sum nu dol o mui. Ba nea pinet mul om pi tip sa a chol na trop. Chia pi seh nu om long miin vi bat COVID-19. Doi chap tang pi khai kum phe chanam pi pon ma phai. Or hot dol khai mi thun na chanam pi pon ma phai. Tip sa a chol na trop pat chi mun lo nu te. Doi sa mun nu chi chran khlaj mun hien chanh pi ptih ra bok buke. มนุษย์จีจารันสมงบในขนมเตระบอกปุ๊กเกะลาซาวิบัติโควิดดับประบุนบาปินต์เมื่อปีระบายกาแตงสรงจับปีขายปีดอกขายประมุ่ยมันท้าวิสัยนานุเตเบียนโดจีวิสัยธนิกีวิสัยเซวากรรมจำในอาหารนังวิสัยติสจอสดตายมันมีนพิบละอประสาได้นี่มันแมนการลางแต่ในขนมปฏิกรรมปุจิเตเนื้อเลือดปีพบลูกเตียงมูลรองพอปักปอลด้วยขณีสำหรับทิพซาอาจลนาตรบระบบกัมพูชีจับดามปีคายกากดาชนำปีปอนบเพยมกดอลปีปัจจุบันนี้ทิพซาอาจลนาตรบบานตลอดมรบพิบดามอย่างฉับระหะเนี่ยอาจมือขืนมีดูจีจราจรเนื้อดองเพลย์จีจราอ้นมนุษย์จราอ้นเนื้อตามพุชนิธานโดยเช่นเนื้อไปได้ทิพซาเงือบหลังวิ้งมนุษย์กรุ๊ปขณีบานเช่นมกกราวให้สำหรับทิพซาอาจลนาตรอบจิบิเซวิไซคอนโดการลุกจับปีคายปรำปีตอนปัจจุบันคือมีพิบละอประสาบายืมปริบเทียบจิมวยหนึ่งระยะปีโดยคณีขนมชนำปีปอนดับประมูลกันลองเติมให้ปัจจุบันนี้ทิพซาอาจลนาตรอบกำปองแต่มีนสนทุกันแต่คลางพองได้สำหรับกลุ่มโรงอเบนวิเลตยืมเติมตายดมล้างดมไหลบนเต็กดอยซาตายโดยเนบานดังสับกรมรงเปลี่ยนจนหอกอันตรายจิตพนมเป่งทำไมนั่งบรรจบในปีฉับฉับขังบุกนี่หายกรมรงซาตุ่มเนบอีออนมอลเบย์นั่งจับดามสางซ้องในปีดอกคล้ายขังบุกนี่ได้โดยฉะนั้นอนาคตดอกบอลนี่นั่งปลายมุกมอดกันแต่ออกจ่าบนตัวปีใบแค่หรือกบวนแค่ขังมุกขย่มมันประกอบได้ในปีได้พรุ่งแดนแต่ออกบักหลังวิ้งนั่งอันในยัดเอาเมียนกาฮาฮาปีจันรบอเมริกมุกการปฏิกรรมปุจิโนทิพซาอาจลนาตรอมนึงอาจมีสันตุกันแต่คลางหลังคลางหลังช่วงอาจตุตีบานธาดำไลอาจลนาตรอมเนื้อขนมริทนีปุ่มปิ้งนึงมีการกันหลังกันแต่คลังประสันมาเนื้อกำปองไตสไฟโรคออกกาฟินิโยเนื้อกูแต่ปิ่นเด็ดมือดำบอลขังทบงริทนีปุ่มปิ้งปุจิจุนเพื่อจะเอานึงริทนีปุ่มปิ้งรู้เนื้อเพื่อขังทบงโดยเจียติกรงตะขมายแคดกันดาเตียงนี้คือเชียดอมบอนแต่มีมนุษย์รู้เนื้อชราจุ่มวิญญาณในพรุ่งปิงประสันบาเนสสำลักมือออกกาวินิยุกเนื้อริจนีพรุ่งปิงนุดอมบอนมินจีแต่สัตว์เนื้อเพื่อขังบงริจนีพรุ่งปิงคือเชียจุ่มรู้ดอลออกบอมพอดขยมมันแมนจองมินในธาดอมบอนเซมเซนริจนีพรุ่งปิงโดยเชียดอมบอนสันซอกมันออนุเต้ปนตายสำหรับกาวินิยุกโดยเนบานดังสับเฮยเนปีได้อากาศยืนทานอันตรายจิตพนมเป็นทำไมดักบังออยดมนาคานุพิญญ์ติสจ่อนึงวินิยุกินนึงมันฟื้นดมนาตามระยะยุบลีนจนหอกอันตรายจิตจ้าตามบันไดมหาวิทยสะปอนรุสีมณีวงนึงรถดอมทีเต้ตัวไงอนาคตพวกเก๋นึงฟื้นดมนาตามระยะมหาวิทยสมเด็จเดชูฮุนเซนมณีวงนังพลือนรดอมพลือเตียงอ้อสำหรับพิยุติสจ๋อนังวินิจุกินนังเตลพลาปโดโดยเช่นนี้บานเนะ
ស្វែងរកតំបន់សម្រាប់វិនិយោគប្រកបណាស់អ្នកនឹងត្រូវពិនិត្យមើលតំបន់មានជ័យដែលស្ថិតនៅភាគខាងត្បូងនៃរាជធានីភ្នំពេញចា៎នាងខ្ញុំសូមថ្លែងអរគុណលោកយ៉ាងច្រើនដែលបានចំណាយពេលវេលាដ៏មានតម្លៃនៅក្នុងការផ្តល់នូវកិច្ចសម្ភារជាមួយនឹងបណ្ដាស្ថានីយ៍ទូរទស្សន៍ CNC ចា៎ចាសប្រិមត្តរបស់បណ្ដាញស្ថានីយ៍ទូរទស្សន៍ CNC ជាទីគោរពនិងជាទីរាប់អានចាសនៅក្នុងកិច្ចសម្ភាសរបស់នាងខ្ញុំជាមួយនឹងលោក Benley ដែលជាអគ្គនាយករបស់ក្រុមហ៊ុន Urban Hub Cambodia គឺបានបញ្ជាក់ជូនហើយអំពីកត្តាអ្វីដែលធ្វើឲ្យក្រុមហ៊ុនលោកចាប់ផ្ដើមចូលមកវិនិយោគនៅក្នុងប្រទេសជាណាចក្រកម្ពុជាយើងក៏ដោយសារតែកត្តាសុខសន្តិភាពស្ថិរភាពនយោបាយក៏ដូចជាកំណើនសេដ្ឋកិច្ចរបស់ប្រជាជនកម្ពុជាយើងក៏កាន់តែមានភាពល្អប្រសើរចា៎ហើយដោយសារតែពេលវេលារបស់ពួកយើងមានពេលកំណត់នាងខ្ញុំលីដានិងក្រុមការងាររួមទាំងលោកដែលជាអគ្គនាយករបស់ក្រុមហ៊ុនសូមអនុញ្ញាតជម្រាបលាប្រិយមិត្តតែត្រឹមនេះសិនចា៎